ស្តីបងប្អូនទាំងអស់គ្នា បាទនេះគឺជាសកម្មភាពរបស់ខ្ញុំដែលខ្ញុំបានថតផ្ដិតយករូបភាពទាក់ទងជាមួយនឹងសម្លៀកបំពាក់ប្រពៃណីស្នាមញញឹមភាពស្រស់ស្អាតរបស់ជនជាតិដើមភាគតិចទំពួននៅក្នុងខេត្តរតនគិរីផងដែរសម្រាប់ទីតាំងដែលខ្ញុំបានថតនេះគឺស្ថិតនៅក្នុងបឹងយក្សឡោមផងដែរបាទ រីអកនខាងចញមយ៉ាងត្រង់នៅចញមយ៉ាងកេងម៉ាំងអូតារីអ ហើយនឹងរូបភាពនៅខាងក្រោយនេះផងដែរគឺយើងមានមជ្ឈមណ្ឌលវប្បធម៌របស់ជនជាតិដើមភាគតិចទំពួននៅក្នុងខេត្តរតនគិរីដែលមជ្ឈមណ្ឌលវប្បធម៌នេះគឺបានបោះបង់ជាច្រើនឆ្នាំមកហើយហើយមជ្ឈមណ្ឌលវប្បធម៌នេះផងដែរគឺសាងសង់តាំងតែពីឆ្នាំ1992 93 កំហាន់សិនសើកៅលរអេរម៉ូយ៉ាងអើតើធៀមអនុកហាន់រងត់ម៉ូយ៉ាងនុកគូរងត់ម៉ូយ៉ាង ហើយក៏អរគុណទៅដល់បងប្អូនទាំងពីរនាក់ដែលបានស្ម័គ្រចិត្តឲ្យខ្ញុំបាទបានថតដើម្បីនឹងយកទៅផ្សព្វផ្សាយបង្ហាញអំពីភាពស្រស់ស្អាតនិងសម្លៀកបំពាក់ប្រពៃណីរបស់ជនជាតិដើមភាគតិចទំពួននៅក្នុងខេត្តរតនគិរីនេះផងដែរ កេងម៉ាំងអូតើម៉ូយ៉ាងសើកៅស៊ីមរគូអេងរងត់ម៉ូយ៉ាងតាងត្រណៅញើយកនតាងរងត់ម៉ូយ៉ាងអើតើរីអកនតាងចញមម៉ូយ៉ាងត្រង់នៅចញមម៉ូយ៉ាងកេងម៉ាំងអូតើរីអ។